សល់3 4ថ្ងៃទៀតទេត្រូវការសម្ដែងហើយដល់កាលណាសម្ដែងគឺទៀមទាយកស្នាដៃទៀមទាយកការល្អមើលនិងមានការគ្រប់គ្រងពីទស្សនិកជនទាំងអស់ហើយប្រគល់ឲ្យកូនស្រីហើយនឹងស៊ីដែលជាអ្នកគ្រប់គ្រងរួមជាមួយណែនឹងសិល្បករសិល្បការនីផងខ្ញុំមិនដឹងយ៉ាហាត់សមនឹងវាបានដល់កម្រិតណាហើយគិតទៅដូចជាពិបាកដែរព្រោះថាមនុស្សក៏វាច្រើនអើយអាវាស្មុគស្មាញរឿងអីទៀតហើយក្តៅខួរស្អីទៀតហើយក្តៅខួរស្អីវាកំពុងពិចារណារឿងអីសិល្បៈផនយើងនេះដឹងថាការហាត់រៀនរបស់គេនឹងវាដល់កម្រិតកំពូលដែលត្រូវឲ្យទស្សនិកជននឹងគ្រប់គ្រងឲ្យអត់ឯងកុំគិតទៅចិត្តពេកគ្រប់គ្រងមនុស្សច្រើនវាអញ្ចឹងហើយណាអ្នកខ្លះយើងនិយាយស្ដាប់ទៅក៏ស្ដាប់អ្នកខ្លះគេមិនស្ដាប់គេមិនស្ដាប់ទេចិត្តខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នានឹងស្ដាប់មូលទៅលើយើងយ៉ាងម៉ងបានន័យថាទៅលើសិល្បៈយើងដូចថាអ្វីគឺល្អទាំងអស់គ្នាហ្មងបានល្អវាត្រូវហើយខ្លាចអាមួយទៅឆ្វេងអាមួយទៅស្ដាប់អាមួយទៅលិចអាមួយទៅកើតណែវាគ្នាវាច្រើនទូរិកជនគេអត់គ្រប់គ្រងហើយយើងមានពេលណាខ្ញុំប្រាប់ទៅពេលឯងថាគ្នាវាច្រើនគាត់ចិត្តវាមិនត្រូវទេសូម្បីតែខ្ញុំទៅផ្សាររាល់ថ្ងៃនេះអ្នកខ្លះមីញើយស្លនេះហើយមីញើយច្រាមប្រហុកខ្លះទាកកោសម្លមកឆ្នាខ្លះប្រៃអាខ្លះផ្អែមកខ្លះជូរតម្រូវមាត់មិនត្រូវគ្រប់គ្នានោះទេអញ្ចឹងបានថាយើងមានពេលវេលាឯណាសម្រាប់ទៅអរែងធ្វើអោយវាបានគ្រប់ជុំជួយថាយើងចេះតែអប់រំអប់រំទៅណាណែនាំខ្លាយខ្លះទៅព្រោះឯងដូចជាឪរបស់គេនេះយើងមើលសិល្បៈប្រធានរបស់គេហើយនេះអីហ៎មិនចាំមើលកូនមិនគេរាយស្អីហីចង់ងពីណាមកបើកសក់ឡើងព្រៀតពីណាមកហាវាមិនកូនជើចង់អីអីហើយថៃវាថៃថៃទៅដើមគ្នាលិចទៅដើមកើតណែណាគេទៅដើមគ្នាវាមានផ្នែកណែលខំសាក់ផ្នែកយីគេផ្នែកអាយ៉ៃណែរឿងផ្នែកតន្ត្រីសម័យហើយវាមានរឿងអីទៅឯងឯងមើលមកឯងមើលកំពុងហាត់ជាមួយអង្គ័យអីក្តាប់អីកំពុងហាត់យីកែរឿងម៉ាក់ធើស្រាប់ហាត់ហាត់ហ៎មកសានមកក្រមក្រិននោះទាញខ្ញុំយកទៅហាត់លខោនភាសាមិនទាន់បានមកឈុតផងហ៎មកចាប់ជៀននោះទាញខ្ញុំទៅរួមសម័យទៀតហូខ្ញុំចង់ដាច់ខ្យល់អីអាមិនបាននាំគ្នាបំបែកចឹងគ្រប់គ្នាឆ្អើវាហើយដល់ពេលតាស៊ីចូលមកទាញខ្ញុំទៅហាត់អាយ៉ៃរឿងណាទៀតឯងខ្ញុំចង់វល់ក្បងអស់ហើយអូយកូនណៃកូនអធន់តិចទៅកូនអើយអាហាត់នឹងចេះយើងវាមានតួអង្គតែមួយដូចកូនឯងហ្នឹងអញ្ចឹងបានក្នុងការហាត់ហ្នឹងធ្វើយ៉ាងម៉េចទោះបីយ៉ាងណាក៏ដោយយើងសុំឲ្យវាមានមកកលៈមកកលៈវាឧទាហរណ៍ថាបើទៅអារែងខាងយីកេអូយីកេមកចប់មកប្រសាក់មកសាក់មកចប់មកអាយ៉ៃរឿងឲ្យរឿងមកចប់រួចបើរវត់ប្រទីនបន្ទង់គ្នាអត់ស្ដាប់អ្នកណាចូលអ្នកគ្រប់គ្រងរួមអាស៊ីនឹងហើយគាត់ទាញខ្ញុំទៅហាត់អាយ៉ៃរឿងណាខ្ញុំចង់ដាច់ខ្យល់ហើយបងការងារច្រើនចឹងហើយកូនអើយចង់ដាច់ខ្យល់ហើយនេះនឹងហើយជុលរហូតដល់ម៉ែវាអញ្ចេះកូនឯងទៅតាមស៊ីឲ្យឪបន្តិចថាឪឲ្យហៅអាដែលប្រធាននឹងវាគិតមិនមានទេគេហើយគាត់មកដាច់គ្នាហើយចង់ស្ដាប់មតិគាត់ចាចេះតែគេធ្វើអាយ៉ៃអាយ៉ៃចឹងចាំមើលតែស៊ីគាត់លើបាល់ថាម៉េចអាមកឥឡូវអើយទៅបែកឲ្យអាណិតកូនណាគ្នាតួឯងតែមួយទាញទៅនេះទាញទៅឯនោះហើយមនុស្សចឹងកូនយើងមនុស្សល្អតែមួយចឹងអ្នកណាក៏គេចង់បានដែរមិនចឹងហេចុះវាលេងវាមានម៉ោងពេលវាដែរតាហ្នឹងហើយអាមកស៊ីមិនហើយលោកបងស៊ីបានតែញ៉ៃញ៉ៃចឹងហ่าកូនខ្ញុំគេល្អឧរទ័ពមិនហ្នឹងញ៉ៃទេប្រពោះថាអញ្ចេះពួកហ្នឹងចេះតដើមគ្នាដល់តដើមគ្នាខ្ញុំថាបើសិនណាជាឡាយតដើមគ្នាចឹងសុំឲ្យហាត់ខាងក្រោយអភិភាកគ្នាខាងក្រោយខ្ញុំយកក្មួយស្រីមកបញ្យល់ពីអាយ៉ៃរឿងហ៎ហ៎លបងឯងប្រធានគេហ៎បាទហុយហេតុអីទៅអូទាញកូនខ្ញុំមកហាត់អាយ៉ៃអីដែរវាចែកមិនក៏មិនបែងចែកឲ្យវាបានច្បាស់លាស់ខ្ញុំជម្រាបជូនថាខ្ញុំបែងចែកហើយថាឲ្យយីគេគេហាត់មុនពួកគ្នាយីគេវាចង់បាត់បង់ទៅហើយតែប្រសាគេមិនព្រមគេនោះថាថាគេចង់ហាត់មុនហោះដល់តែថាឲ្យប្រសាហាត់មុនខាងសម័យនោះគេអត់ព្រមគេថាគេចង់ហាត់មុនដល់អញ្ចឹងទៅខ្ញុំក៏ប្រាប់ពួកគេនោះថាឲ្យពិភាក្សាគ្នាខាងក្រោយទៅអ្នកណាហាត់មុនអ្នកណាហាត់ក្រោយដើម្បីកុំឲ្យខាតពេលនៅអាពេលដែលកំពុងតែនិយាយគ្នាគ្នាថាគ្នាហ្នឹងខ្ញុំក៏នាំនាងមកហាត់ខាងអាយ៉ៃគេមិនព្រមទេបាទពីព្រោះវាជិតដល់ពេលទៅហើយនៅតែ2ថ្ងៃទៀតទេហើយមនុស្សមើលទូទាំងប្រទេសបាទបើយើងលេងអនលេងមិនដល់គេមិនអាចមើលបានគេមិនយល់វិស័យហើយព្រោះថានៅតែប្រហែលថ្ងៃទៀតដល់ពេលកំណត់ដែលយើងទៅលេងនៅក្នុងកម្មវិធីបុណ្យគេអញ្ចឹងចេះដើម្បីសម្រួលការងារនឹងខ្ញុំចង់ជួបជាមួយបងប្អូនសិល្បករសិល្បការនីគ្រប់ផ្នែក
នៃសិល្បៈរបស់យើងហ្នឹងនៅថ្ងៃស្អែកអញ្ចឹងសុំស៊ីឯងណែអញ្ជើញបងប្អូនទាំងអស់នោះណាឲ្យមកប្រជុំគ្នានៅថ្ងៃស្អែកណាចាអរគុណចឹងខ្ញុំចង់សម្រួលការងារហ្នឹងឲ្យល្អលាតែប្រាប់គេដើម្បីមកប្រជុំចាជឿចាជឿចាអរគុណហ្នឹងហើយឲ្យខ្លួនឯងហ្នឹងឪពុកឲ្យខ្ញុំខំកម្លាំងខ្លះហ្នឹងហើយចាំឪឯងចាំឲ្យខ្លួនឯងចាំខ្លួនឯងទៅសម្រាប់ទៅមកមកណាណាអាខ្លួនឯងទៅសម្រាប់ណាខ្ញុំនាំកូនទៅឯងខ្ញុំចង់និយាយជាមួយឯងតិចថៃថៃថៃអើណែខ្លួនកូនណាខ្លួនឯងមកណែឪសួរបន្តិចណែក្នុងចំណោមអ្នកទាំងអស់គ្នាហ្នឹងខ្លួនឯងយល់ថាគេសិតតែប្រឹងប្រែងទាំងអស់គ្នាយ៉ាងដែរគេប្រឹងទាំងអស់គ្នាហ្នឹងពុកបើគ្រាន់តែមិនស្ដាប់គ្នាវារឿងច្បុកច្បល់ចាំទុំអញញ៉ៃអញញ៉ៃច្បុកច្បល់អីទៅចឹងខ្លួនឯងទៅសម្ញចោះហើយរឿងហ្នឹងឯងស្អែកស្អែកហ្នឹងគឺថាយ៉ាងម៉េចយ៉ាងម៉េចយើងជួយស្ដាប់ហើយយោបល់អ្នកទាំងអស់គ្នាទាំងអស់គ្នាខ្ញុំចេះជួយស្ដាប់បានហើយតែខ្ញុំគ្មានយោបល់ស្អីទេខ្ញុំមានខាងចង់ភៅធ្វើម្ហូបឲ្យក្រុមខោធ្វើម្ហូបហើយមែនក៏ប៉ុន្តែក្នុងនោះក៏យើងទៅហើយចិត្តដែរខ្ញុំឲ្យគេថាយើងជាអ្នកធ្វើឲ្យនាំគ្នាហូបទាំងអស់វាមានណាអ្នកចង់បោកឆ្នាំងបោកចានចោលហ៎ចាចាតែឡើងកូនទៅស្រាក់ទៅណាតែខ្ញុំទៅហើយទៅយោហេយោរឿងនោះមិនគាត់ទៅយើងអញ្ចឹងទៅវិញក្រុមសិល្បៈខ្ញុំនេះប្របាក់ដែរដល់អញ្ចឹង